chúng tôi xin chào lâu nay nhiên đã nội dung tâm đen bộ đồng minh để tâm mình đang sử dụng YouTube từng ở chị tìm mật trái nơi bên này phòng đa này khi sống chút nơi bộ đồng minh môi để tệ tôn tình năng ca và lòng bạc đục để khả năng chân năng bị bỏ nó phải này dùng từ tâm pay play cá rồi bỏ nội dụng mật trái này bởi trên trạng Campuchia xâm lại đi chỗ hôn sáng bàn thay lại ở đăng nơi bật ngay tì đập rằm khai thân nụ chân năng bị bỏ nó phải thả ប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិត្រូវជាប់ដោយស្វ័យប្រវត្តិហើយមិនចាំបាច់ឆ្លងកាត់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាក់ឌុបនោះទេជាមួយគ្នានេះដែរសម្តេចនាយកហ៊ុនសែនបានបញ្ជាក់ថាខ្ញុំពិតជាឃើញនៅការលំបាកដែលអ្នកនេះមិនបានប្រឡងអ្នកនេះជាប់ដូច្នេះបើលំបាកបែបនេះគឺឲ្យជាប់ទាំងអស់គ្នាតែម្ដងទៅគឺឆាប់ជាប់ ដើម្បីឲ្យក្មេងៗបានសប្បាយកុំឲ្យក្មេងៗមួយថ្ងៃមួយថ្ងៃភ័យប្រឡងក៏មិនជាប់ដែរហើយអ្នកខ្លះក៏មិនមកប្រឡងព្រោះពួកគេភ័យខ្ញុំបានប្រមើទុកជាមុនថានឹងមានប្រតិកម្មហើយជំនវិញរឿងនេះសម្តេចនាយកហ៊ុនសែនបានទទួលស្គាល់ថាសិស្សបច្ចុប្បន្ននេះបានខិតខំប្រឹងរៀនសូត្រណាស់ប៉ុន្តែដោយសារវិបត្តិ COVID-19 លទ្ធភាពនៃការប្រឡងថ្ងៃទី11ខែមករាឆ្នាំ2021ប្រហែលជាមិនអាចធ្វើបានព្រោះលទ្ធភាពប្រកាសបញ្ចប់ព្រឹត្តិការណ៍សហគមន៍មុនថ្ងៃទី11ខែមករាឆ្នាំ2021បានទេសម្តេចតេជោស្នើក្រសួងពិនិត្យលទ្ធភាពវិដំឡៃលើការប្រឡងឆុងមេរបស់សិស្សដើម្បីកំណត់អ្នកជាប់ធ្លាក់មធ្យមសិក្សាទុតិយភូមិតែម្ដង ចាចេះនេះគឺយោងទៅតាមសាររបស់សម្តេចនាយកហ៊ុនសែនចារដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានចារៀបរាប់ចាយ៉ាងវែងនៅលើផេកផ្លូវការរបស់លោកផ្ទាល់ចាដោយនេះខ្ញុំសូមសង្ខេបយកតេតងទៅនឹងវិស័យអប់រំតែប៉ុណ្ណោះចាដូច្នេះសម្រាប់អ្នកអាចារ្យសិស្សបងប្អូនចាដែលជា អ្នកត្រូវប្រឡងបាក់ឌុបនៅក្នុងឆ្នាំសិក្សាពី2019-2020នេះគឺចាមិនពិបាកនោះទេចាដោយសារតែសម្តេចចាបានកាត់យកនិទ្ទេសទៅតាមការប្រឡងឆមាសចាបើសិនជាប្រឡងឆមាសជាប់ហើយគឺឲ្យជាប់តែម្ដងណាចាមិនមានការប្រឡងធំនោះទេចាដូច្នេះប្រជាប្អូនៗយើងច្រើនដែលគាត់មានអារម្មណ៍ថាសុបាយចិត្តធូរស្បើយចានៅមួយពិបាកចិត្តរឿង COVID នៅមួយពិបាកចិត្តនឹងប្រឡងចឹងឥឡូវនេះគឺបានសบายចិត្តជាមួយនឹងការប្រឡងហើយចាគឺមិនមានការប្រឡងចាបាក់ឌុបនោះទេចានៅក្នុងឆ្នាំនេះគឺកាត់យកតែម្ដងជាមួយនឹងពិន្ទុក្នុងការប្រឡងឆមាសបើសិនជាបានជាប់គឺជាប់ជាស្ថាពរតែម្ដងចាចឹងខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានរបស់ជើងតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នាជាមួយនឹងរឿងនេះខ្ញុំនៅវីដេអូក្រោយៗទៀត